គ្មានពីណាជោគជ័យដោយគ្មានការខំប្រឹងប្រែងនោះទេហើយគ្មានពីណាជោគជ័យមួយថ្ងៃមួយថ្ងៃអង្គុយតែកើតទុកលើវាសនាផឹកតែស្រាដេកស្អាតនោះទេបាទបញ្ហា អរគុណគ្រប់យ៉ាងនៅក្នុងឆ្នាំចាស់អរគុណទាំងរឿងល្អល្អៗនិងរឿងមិនល្អអ្នកបានបង្រៀនខ្ញុំច្រើនណាស់ឆ្នាំថ្មីនេះត្រូវដាស់តឿនខ្លួនឯងថាចង់ធ្វើអីធ្វើនឹងដោយខ្លួនឯងទៅ បានប៉ុណ្ណាយកប៉ុណ្ណឹងហើយគុំរំពឹងលើអ្នកដទៃបទពិសោធន៍នៃជីវិតបានបង្រៀនខ្ញុំច្រើនណាស់ឱកាសល្អមិនមែនចេះតែមាន មនុស្សល្អក៏មិនមែនចេះតែជួបសុខភាពល្អមិនអាចប្រើលុយទិញបាននោះទេ ពេលវេលាគឺមិនអាចដើរថយក្រោយ ដូចនេះគ្រប់យ៉ាង ឆ្នាំមុនឯកាឆ្នាំនេះឯកាទ្រូងនេះឈឺផ្សាមិនដឹងពេលណាបាត់ឈឺ ដើរចេញស្ងាត់ស្ងាត់មិនសូវឈឺចាមិនចង់រាយរាប់ថាយើងធ្លាប់ស្រឡាញ់។